ៅណាទៅណាបងហេយ៉ាមកក្បែរក្បែរអូនមកបងឯងស្រែកធ្វើអីខ្មាស់គេអុយយ៉ាហេតុអីក៏ពួកវាស្រែកខ្លាំងយ៉ាងនេះអញដេកមិននឹងលក់ទៅលោកអើយលោកពុកអើយពុករឿងធំហើយរឿងធំហើយមិនមែនទេខុសអស់ហើយពុកខុសអស់ហើយអូយអាកូនប្រុសអើយមកពីឯងបិទភ្លើងហ្នឹងណាកំរត់កំស្រាយប្រយ័ត្នអូនត្រមមិនបានអូនប្រាហឹងសាឥឡូវហើយជួយផងពុកអើយជួយផងជួយខ្ញុំផងពុកឯងឆាប់ចេញទៅបើឯងចូលមកទៀតយើងវាយហើយណាអ៊ីហេតុអីក៏ដោះថ្នាក់វាយគ្នាមិនបានទេចូលទៅមើលសិនអុយបងអាហេតុអីក៏បងវាយមុខអូនចឹងឥឡូវមុខអូនមកដូចជាសភាពដើមវិញហើយហើយចឹកបាច់កអូនទៀតខូចសលេងអូនអស់ហើយពុកអាពុកមើលចុះនេះគឺមីឆ្នុកតាអ៊ីមីឆ្នុកនេះមីឆ្នុកតាហើយចុះបាត់កូនប្រសាអញទៅណារឿងកូនប្រសាខ្ទើយនៅក្នុងភូមិមានខ្ទើយម្នាក់ឈ្មោះឆ្នុកគាត់បានចាប់ចិត្តស្រឡាញ់រតនៈដែលជាបរិសង្ហាប្រចាំភូមិហើយត្រូវមិត្តភ័ក្តិស្ដីបន្ទោសព្រោះតែខ្លួនជាខ្ទើយដោយខឹងនឹងសម្ដីមិត្តភ័ក្តិខ្លាំងពេកនាងឆ្នុកក៏សម្រេចចិត្តលក់ផ្ទះនឹងដីហើយយកប្រាក់ទៅកែសម្ផស្សនៅឯប្រទេសកូរ៉េមានបាក់នោះទេបើឯងដេកតែម្នាក់ឯងចុងនោះពុកនេះពុកចង់និយាយអីទៀតហើយពុកចង់និយាយថាបើឯងដេកម្នាក់ឯងដដែលវាមិនបាក់នោះទេឯងមិនចាំបាច់ធ្វើវាដោយផ្ចិតផ្ចង់ឡើយនៅពេលដែលឯងមានប្រពន្ធណាចាំឯងធ្វើវាឲ្យមកបន្តិចទៅអត់បានទេពុកក្រែនេះវាពុកទៅហើយដូច្នេះខ្ញុំត្រូវតែជួសជុលវាទោះបីជាម្នាក់ក៏វានៅតែបាក់ដែរឯងនេះណាតើពេលណាសម្រាប់ចិត្តយកប្រពន្ធហេតុអីក៏យូរយ៉ាងនេះហើយចុះពុកមើលអ្នកក្នុងភូមិយើងមើលតើមានអ្នកណាដែលខ្ញុំពេញចិត្តទៅគឺគ្មានទាល់តែសោះហើយឲ្យខ្ញុំទៅរៀបការជាមួយមនុស្សដែលខ្ញុំមិនពេញចិត្តព្រោះនៅក៏វាគ្មានសុភមង្គលដែរណាពុកមិនពេញចិត្តមិនពេញចិត្តអ្នកនេះមិនពេញចិត្តអ្នកនោះមិនពេញចិត្តហើយហេតុអីក៏ឯងរើសខ្លាំងម្ល៉េះពុកអាហើយចុះកាលពីពុកស្រឡាញ់ម៉ែនោះតើពុករើសដែរអត់អុយបានហើយឥឡូវឯងនេះមិនចាំបាច់រើសច្រើននោះទេព្រោះថាឯងអាយុច្រើនហើយបើថាឯងរកមិនបានទេណាទុកឲ្យពុកជាអ្នកជួយរកឲ្យអត់បានទេពុកពុករកមកឲ្យខ្ញុំសុទ្ធតែជាមនុស្សចាស់ចាស់ហើយនិយាយថាចាស់ចិត្តចាស់គំនិតខ្ញុំអត់យកនោះទេតើអ្នកណាយកមនុស្សចាស់ធ្វើជាប្រពន្ធទៅខ្ញុំខ្មាស់មិត្តភ័ក្រខ្លាំងណាស់អូយអាគុណប្រុសអើយសំខាន់ណាស់ការរស់នៅវាមានសុភមង្គលនោះទេហេតុអីក៏ឯងគិតខ្លាំងម្ល៉េះហើយចុះពុកឲ្យខ្ញុំយកមនុស្សចាស់ធ្វើជាប្រពន្ធនឹងខ្ញុំមានសុភមង្គលដែរមែនទេអើយមិនបានទេខ្ញុំអត់យកនោះទេសុខចិត្តស្លាប់យកមិនខ្វល់នោះទេដឹងតែឆ្នាំនេះណាឯងត្រូវតែរកកូនប្រសាមួយឲ្យយើងអូមែនហើយពុកចិត្តភ្ជុំបិណ្ឌទៅហើយប្រហែលជាខ្ញុំជួបគូនៅថ្ងៃភ្ជុំបិណ្ឌទៅដឹងអ៊ីបើអញ្ចឹងឯងស្រឡាញ់ប្រែតមែនទេអត់ទេចង់និយាយថាពេលគេទៅវត្តគឺមនុស្សច្រើនជួបជុំគ្នាមានក្មេងចាស់ប្រុសស្រីមានទាំងអ្នកចិត្តមានទាំងអ្នកឆ្ងាយខ្ញុំគិតថាគូព្រេងខ្ញុំអាចជួបគ្នានៅនឹងវត្តហ្នឹងណាអូពុកជុលហើយពុកជុលហើយឯងនេះកុំធ្វើអញ្ចឹងបាបកម្មខ្លាំងណាស់គេទៅវត្តដើម្បីធ្វើបុណ្យហើយចុះឯងទៅវត្តដើម្បីរកគូព្រេងយ៉ាងម៉េចអុយឈប់គិតរឿងហ្នឹងទៅអើយពុកគូព្រេងជួបតាណាក៏បានដែរគ្រាន់តែជួបសោះបានហើយបានហើយពុកនេះមិនខ្វល់នោះទេឲ្យតែឆ្នាំនេះឯងរកកូនប្រសាឲ្យពុកមួយមកពុកប្រកាសជាសบายចិត្តហើយបាទពុកខ្ញុំដឹងហើយចាំខ្ញុំព្យាយាមប៉ុន្តែនិយាយគ្នាហើយណាអ្នកភូមិនេះគឺខ្ញុំអត់យកជាដាច់ខាតងាប់ហើយមីឆ្នុក
នេះឯងគិតថារាល់ថ្ងៃនឹងស្អាតណាស់មែនទេហ៎មើលទៅដូចជាមានភាពជឿជាក់នឹងខ្លួនឯងដល់ហើយហើយចុះវាយ៉ាងម៉េចពួកឯងហ៎យ៉ាងម៉េចអញស្អាតជាងមែនទេបានជាពួកឯងនឹងច្នៃហ៎ច្រឡំធំហើយយើងជាស្រីប៉ិតរឿងអីទៅច្នៃខ្ទើយដូចជាឯងនោះមើលចុះប្រុសមិនប្រុសស្រីមិនស្រីអាក្រក់មើលខ្លាំងណាស់អើយមីចន្ទ្រានឹងឯងចាំមើលចុះចាំមើលតើអញមានលុយណាអញតកែសម្ផស្សនៅឯប្រទេសកូរ៉េហើយងាប់ហើយមីឆ្នុកណែនឹងឯងនេះណាតើតកាត់ក្បាលដូរខ្លួននិយាយរួមតើតងាប់ហើយចាប់ជាតិម្ដងទៀតទៅវិបានស្អាតកែសម្ផស្សពេតគេមិនទទួលកែទេព្រោះថាឯងនេះគឺពិបាកកែខ្លាំងណាពួកឯងនេះណាជាមិត្តស្អីមួយថ្ងៃថាឲ្យតែគ្នាដឹងទេថាគ្នានេះក៏មានបេះដូងដែរណាគ្នាក៏មិនចង់ថាឲ្យដែរប៉ុន្តែឯងមើលការតុបតែងខ្លួនរបស់ឯងចុះវាមិនស៊ីគ្នាសំបីតែមិនតិចយើងមានអារម្មណ៍ថាយូយូទៅមិនចង់ហ៊ានដែរជាមួយឯងទេព្រោះថាឯងមើលទៅតុបតែងខ្លួនយូយូដូចជាមនុស្សមិនគ្រប់ទឹកត្រូវហើយចរិយាពេលដែរជាមួយមីឆ្នុកម្ដងនិយាយពីថាឆ្កែព្រុសឡើងលាន់អស់ហើយរំពងពេញភូមិអូយមីចន្ទ្រាមីចរិយាហើយចុះនឹងឯងទាំងពីរនាក់ហ្នឹងណាគិតថាស្អាតមែនទេរាល់ថ្ងៃហ្នឹងអូប្រហែលជានៅប្រៅប្រចាំភូមិហើយមើលទៅនោះពួកយើងជាស្រីប៉ិតទោះជាយ៉ាងណានៅតែអាចរកប្តីបានហើយចុះឯងនោះអនាគតប្តីក៏មិនបានប្រពន្ធក៏មិនមានត្រូវហើយចរិយាមកមីឆ្នុកនេះណាតើវាមានកូនដោយរបៀបណាទៅគឺវាប្រកាសជានៅប្រៅនឹងហើយមិនមែនជាពួកយើងនោះទេណែសម័យឥឡូវណាគេទំនើបខ្លាំងណាស់ប្រុសក៏អាចខ្លាចតែជាស្រីបានដែរហើយថែមទាំងអាចមានកូនទៀតផងពួកយើងមិនជឿទេទំនើបដល់ថ្នាក់ណាទៅมันអាចទៅរួចបានជាដាច់ខាតលុះត្រាតែនឹងឯងងាប់ហើយចាប់ជាតិម្ដងទៀតមិនដឹងថាតនសម័យកាលនឹងដែរឬអត់ផងมันខុសទេចរិយាវាពិតជាមិនអាចទៅរួចពិតមែនមីឆ្នុកនេះណាវាចេះតែស្រមៃឥតប្រយោជន៍ហើយវាមិនអាចខ្លាចទៅជាការពិតបានឡើយអើយមីចរិយាមីចន្ទ្រានាងឯងទាំងពីរនាក់ណាចាំតែមើលចុះចាំមើលអញលក់ផ្ទះលក់ស្រែលក់កែអកតតែអស់ហ្នឹងហើយអញយកលុយទាំងអស់ហ្នឹងណាអញនឹងយកទៅប្រទេសកូរ៉េហើយអញនឹងកែខ្លួនអញទាំងអស់ឲ្យខ្លាយទៅជាមនុស្សស្រីហើយអញនឹងយកប្តីចាំមើលនាងឯងបើកភ្នែកធំធំទៅណានាងទាំងពីរអើពួកយើងនឹងចាំបើកភ្នែកធំធំមើលថាឯងនេះណាទៅកែសម្រស់ជោគជ័យដែរឬអត់អញសង្ស័យតាអាក្រក់លើសដើមទេណែចរិយាខ្ញុំជឿថាពេតនៅកូរ៉េគេច្បាស់ជារាដៃមិនទទួលឡើយអូភ្លេចគិតឲ្យឆឹងទៅមកដោយមីឆ្នុកនេះហ៎អាចទៅដល់កូរ៉េនោះមិនអាចទៅរួចទេសូម្បីតែភ្នំពេញក៏វាមិនហ៊ានឆ្លងផ្លូវផងទៅដល់កូរ៉េបានដោយរបៀបណាមិនខុសទេចរិយាវាខ្លាចគេសឹងស្លាប់មិននឹងអាចទៅដល់ឆ្លងប្រទេសឆ្លងអីកើតទៅចាំមើលចុះនឹងឯងអញណាបើមិនលេងឈុតធំទេពួកនឹងឯងទាំងពីរនាក់ហ្នឹងមិនភ្លឺភ្នែកឡើយណែចរិយាឯងមានចាំបានទេថាមីឆ្នុកនេះវាតាមស្រឡាញ់បងរតនាហើយវាខ្ទើយមកអាក្រក់អញ្ចឹងសោះកោតទៅវាហ៊ានណាស់ប្រហើនហ៊ានតាមស្រឡាញ់ប្រុសស្អាតប្រចាំភូមិអូយម៉េចក៏នឹងឯងដឹងហ៎ម៉េចក៏នឹងឯងដឹងថាអញនឹងស្រឡាញ់បងរតនារឿងអីដែលពួកយើងមិនដឹងទៅសម័យនេះណាគេផ្ញើសារតាមទូរស័ព្ទចំណាយឯងវិញនៅសរសេរសម្បត្តិបុរាណអើយបុរាណកុំអីក៏ពួកយើងមិនដឹងដែរតែអាសម្បត្តិតន់ហន់របស់ឯងហ្នឹងណាគឺគេមិនអានទេគេបាយជាបោះចោលនៅគុំចេកក៏ត្រូវពួកយើងអានដឹងអត់កំបាំងខ្ទេចខ្ទីតែម្ដងទៅអើយខាងប្រុសគេមិនចាប់អារម្មណ៍ឯងទេណាមីឆ្នុកកាត់ចិត្តកាត់ថ្លើមទៅអើយខ្មាស់គេខ្លាំងណាស់លោកអើយហើយបងរតនៈនោះហេតុអីក៏ធ្វើបែបនេះយើងថាយល់ល្អណាគួរតែកាត់ចិត្តកាត់ថ្លើមទៅមុខឯងអាក្រក់ហើយអន់ចរិតទៀតគឺគេមិនយកភ្នែកមើលឡើយភ្នែកទុកសិនចុះពីពីរនាក់
ចាំមើលថ្ងៃណាដែលយើងជោគជ័យណាយើងនឹងមកសន់មី២នាក់ឯងឲ្យអាយ៉ាស់មាត់តែម្ដងអើយហេតុអីហេតុអីអាកំបាំងស្នេហាខ្ញុំត្រូវលាតត្បាងអស់ហើយឲ្យពួកវាដឹងវាយកទៅនិយាយពេញភូមិខ្ញុំនេះខ្មាស់គេខ្លាំងណាស់ខំលាក់ទុករាប់ឆ្នាំទៅហើយមិនបានទេបើយើងខ្សោយខ្សោយណាពីអ្នកនឹងគេឌឺដងផ្លែផ្កាដាក់យើងខ្លាំងណាស់មីឆ្នុកនេះមិនចេះចាញ់គេនោះទេថ្ងៃនេះប្រកាសលក់ដីប្រកាសលក់ផ្ទះហើយយកលុយទៅកែសម្ផស្សនៅឯប្រទេសកូរ៉េអូលបងាញ៉ាំនំបញ្ចុកដែរទេនំបញ្ចុកខ្ញុំមានរសជាតិឈ្ងុយឆ្ងាញ់អូគ្រាន់តែធំក្លិនក៏ឈ្ងុយដែរបើអញ្ចឹងដាក់ឲ្យខ្ញុំមួយចានមកចាបានចាំមួយផ្លេតណាអឺប៉ុន្តែខ្ញុំសូមសួរប្រមាណសំណួរបានដែរទេមើលទៅលោកបងដូចជាមិនមែនជាអ្នកនៅស្រុកភូមិនេះទេការស្លៀកពាក់ដូចជាស្អាតបាតខ្លាំងណាខ្ញុំជាអ្នកភ្នំពេញមកទីនេះរកទិញដីរកទិញធ្លីហ្នឹងណាមករកទិញដីធ្លីបើអញ្ចឹងបានន័យថាលោកបងឯងនេះប្រកបជាមានប្រាក់ច្រើនណាស់ហើយមានប្រាក់ច្រើនអីទៅអ្នកអើយទិញលក់ទិញលក់ជាការរកស៊ីហ្នឹងណាជួនត្រូវជួនមិនត្រូវពិបាកខ្លាំងណាស់អ្នកឃើញទេមកពីភ្នំពេញមកដល់ស្រុកនេះគឺឆ្ងាយខ្លាំងណាស់គ្រាន់តែបើកឡាននឹងក៏ចំណាយពេលកន្លះថ្ងៃដែរទោះជាយ៉ាងណាក៏លោកបងឯងគ្រាន់បើជាខ្ញុំដែរជាអ្នកលក់នំបញ្ចុកដែរខ្ញុំរាល់ថ្ងៃនេះណារកប្រាក់លក់នំបញ្ចុកតាំងពីព្រឹករហូតដល់ល្ងាចចំណេញបានតែប្រមាណ10000នោះទេហើយត្រូវដើរទៅដើរមកអ្នកខ្លះក៏ចំពាក់អ្នកខ្លះក៏សងចំណាយឯអ្នកខ្លះទៀតគឺគេមិនសងអើយនិយាយរួមទៅជីវិតខ្ញុំនេះមហាសែនវេទនាជាទីបំផុតអាយ៉ាការរកស៊ីអ្នកណាអ្នកណាក៏ពិបាកដែរគ្មានអីបានមកដោយស្រួលនោះទេហើយចុះនៅក្នុងភូមិនេះមានអ្នកលក់ដីដែរទេអូភ្លេចឲ្យឆឹងទៅខ្ញុំភ្លេចប្រាប់នោះនៅខាងមុខណាគឺមានគេលក់ដីប្រមាណកន្លែងដែរលោកបងអញ្ជើញដើរទៅខាងមុខបន្តិចទៅពេញចិត្តកន្លែងណាក៏សួរគេកន្លែងនោះចុះបាទបាទអរគុណបើអញ្ចឹងឆាប់ដាក់នំបញ្ចុកឲ្យខ្ញុំមកហើយមកនឹងអាខ្ញុំប្រញាប់ទៅមើលអូមែនហើយរវល់តែនិយាយរៀបរាប់ស៊ូនាំចុះឡើងភ្លេចឲ្យឆឹងទៅចាក់បានចាក់បានចាំខ្ញុំដាក់នំបញ្ចុកឲ្យឈ្ងុយឆ្ងាញ់ឲ្យលោកបងទៅចុះពេលនេះយើងសម្រាប់ចិត្តលក់ផ្ទះហើយគេគ្រប់គ្នាដាក់លក់បន្តចំណែកឲ្យខ្ញុំនេះដាក់លក់តន់ហន់គ្រាន់តែមើលណាក៏ដឹងថាតាក់ទាញដែរតើអ្នកណាមិនចង់ទិញទៅចាំមើលចុះចាំមើលតែពេលខ្ញុំលក់ផ្ទះនឹងដីនេះបានណាខ្ញុំនឹងយកប្រាក់ទាំងអស់ហោះទៅប្រទេសកូរ៉េពេលដែលខ្ញុំត្រឡប់មកវិញណាគឺប្រៀបដូចជាមេអំបៅអញ្ចឹងគឺស្រស់ស្អាតស្រស់ស្អាតខ្លាំងណាស់ស្រស់ស្អាតជាងគេនៅក្នុងភូមិនេះខ្ញុំនឹងក្លាយទៅជាមនុស្សស្រី 100% ហើយអេលក់ផ្ទះតាន់ហន់ប្អូនប្រុសអាហើយនេះឯងលក់ផ្ទះមែនទេណែលោកពូអាហើយមើលយ៉ាងម៉េចបានឃើញគេនឹងប្រុសអាគេស្រីចំតួណាអូការពិតជាមនុស្សស្រីទេឲ្យខ្ញុំសុំទោសផងខ្ញុំច្រឡំមាត់ថ្ងៃក្រោយមុននឹងនិយាយណារៀនមើលឲ្យច្បាស់លាស់សិនបើចេះតែនិយាយប្រេះប្រាស់ប្រេះប្រាស់អញ្ចឹងណាប្រយ័ត្នបែកមាត់អូបាទបាទដឹងហើយហើយឥឡូវងាកមករឿងនេះវិញតើផ្ទះនេះលក់ក្នុងតម្លៃប្រមាណដែរអូយហើយចុះនេះលោកពូឯងចង់ទិញមែនហ៎ត្រូវហើយខ្ញុំមកទីនេះគឺដើម្បីទិញដីនឹងណាបានបានបានខ្ញុំលក់ធូធូលក់តន់ហន់បាទអញ្ចឹងដីនឹងផ្ទះនេះណាខ្ញុំលក់តែ100លានរៀលទេហ៎ថាម៉េចលក់ដល់ទៅ100លានរៀលហើយចុះដីប៉ុណ្ណាទៅអូដីនេះមែនទេអូយដីនេះធំខ្លាំងណាស់ពូមើលមិនឃើញនោះទេគឺដល់លបងវត្តឯណោះថាម៉េចនឹង
ដល់លបងវត្តខាងនោះមែនទេអាយ៉ាឆ្ងាយណាស់តើត្រូវហើយត្រូវហើយហើយខ្ញុំលក់តែ100លានរៀលហ្នឹងណាតើមានអីថ្លៃទៅពូឆាប់ទិញទៅណាបើទិញមិនទាន់ទេគឺអត់ហើយអឺបានបើអញ្ចឹងពូសម្រេចចិត្តទិញយកដីនេះទៅចុះអូយលក់ដាច់ហើយលក់តន់ហន់លក់តែមួយថ្ងៃគឺដាច់បាត់កូនប្រអហើយចូលថ្ងៃនេះឯងអត់ដើរលេងទេអីអូថ្ងៃនេះខ្ញុំអត់បានចេញទៅណាទេពុកគឺខ្ញុំនៅធ្វើការងារផ្ទះអីមិនបានទេឯងទៅដើរលេងទៅណាទុកការងារទាំងអស់នឹងឲ្យពុកធ្វើពុកអាកាលពីមុនពុកមិនដែរឲ្យខ្ញុំដើរលេងផងហេតុអីក៏លើកនេះឲ្យខ្ញុំចេញពីផ្ទះរហូតអញ្ចឹងឬមួយក៏ពុកមិនចង់នៅជាមួយខ្ញុំទេកូនប្រុសអាកាលពីឯងអាយុ20ជាងណាឯងនៅឈាមរាវពុកមិនចង់ឲ្យឯងដើរលេងឆ្ងាយនោះទេខ្លាចឯងបង្ករឿងច្រើនប៉ុន្តែឥឡូវឯង30ជាងទៅហើយដូច្នេះពុកចង់ឲ្យឯងដើរលេងនៅខាងក្រៅក្រែងលោជួបនារីណាដែលឯងពេញចិត្តនឹងណាអូការពិតរឿងនឹងទៀតហើយពុកអើយពុកនិយាយតាំងពីព្រឹករហូតដល់ថ្មនេះទៅហើយនៅតែមិនទាន់ភ្លេចសោះពុកមិនភ្លេចនោះទេពុកត្រូវតែនិយាយតាំងពីព្រលឹមរហូតដល់យប់ជ្រៅនិយាយជារៀងរាល់ថ្ងៃតើឯងយល់ទេបានពុកនិយាយយ៉ាងណាក៏និយាយទៅសម្រាប់ខ្ញុំវិញពេលណាពេលនឹងចុះខ្ញុំអត់ខ្វល់នោះទេអើយឯងនេះពិបាកដល់ហើយនំបញ្ចុកនាងរុយមកដល់ហើយមានរសជាតិឈ្ងុយឆ្ងាញ់ពូដួងអាត្រូវការនំបញ្ចុកខ្ញុំដែរទេអូនាងរុយណែនិយាយអញ្ចឹងនាងមេម៉ាយយូរហើយមែនទេចាមេម៉ាយ5ឆ្នាំហើយហេតុអីក៏សុកបែជាមកសួរបែបនេះអញ្ចឹងអោមេម៉ាយ5ឆ្នាំរៀងយូរក្រែលដែរហើយហើយចុះនេះមានដែរគិតរឿងគ្រួសារថ្មីដែរឬអត់ពុកអាហេតុអីក៏ទៅសួរគាត់ត្រង់បែបនេះពុកអត់ចេះខ្មាស់គេទេអីឯងកុំចេះទុកឲ្យពុកជាអ្នកនិយាយពូដួងអានេះពូចាស់ហើយល្មមចូលវត្តចូលវាកាន់សិលទៅមកសួរនាំរឿងបែបនឹងហើយខ្ញុំនិយាយត្រង់ចុះមិនចាប់អារម្មណ៍ឡើយអូយឯងនិយាយបែបនេះកុំយល់ច្រឡំថាពូណាពូសួរឯងនឹងមិនមែនដើម្បីខ្លួនឯងនោះទេគឺដើម្បីកូនប្រុសពូតើហាសួរឲ្យរតនៈមែនទេអូខ្ញុំគិតយូរហើយគឺគិតយូរហើយបើសិនជាមួយរតនៈនោះហាថាមិននឹងពុកនេះពុកស៊ូនាំគាត់អញ្ចឹងគឺដើម្បីខ្ញុំទេមិនមែនដើម្បីពុកឯងទេអីអើហើយចុះពុកមានដែរនិយាយថាពុកចង់បានប្រពន្ធឯណាគឺពុកធ្វើដើម្បីតែឯងនឹងឯងអត់ទេពុកខ្ញុំសុំនិយាយឲ្យណាអត់ទេអេបកែកអីក៏បកែកញាប់មាត់ខាងម្លេះរតនាថ្មីត្បិតតែមីងនេះមានវ័យចំណាស់បន្តិចមែនប៉ុន្តែមីងចេះរកស៊ីហើយក៏សល់ប្រាក់សល់ដីអីច្រើនកន្លែងគួរសមដែរបើសិនជាឯងបានមីងណាគឺដេកលើកំណោមាសប្រាក់ទុកឲ្យមីងជាអ្នកចិញ្ចឹមឯងមិនចាប់បាច់ខំប្រឹងចេញទៅក្រៅរកប្រាក់ទេឯងដឹងតែសោយសុខតែប៉ុណ្ណោះឃើញទេកូនប្រុសគេណាត្បិតតែចាស់បន្តិចក៏ពិតមែនប៉ុន្តែគេចាស់ចិត្តចាស់គំនិតហើយសល់ទ្រព្យទៀតផងពេលដែលឯងរៀបការជាមួយនឹងគេទៅណាឯងក៏មានទ្រព្យដើម្បីរកស៊ីបន្តទៀតដែរវាមិនពិបាកនោះទេហើយពុកអើយពុកខ្ញុំសុំវោទៅចោអត់ទេណាមីងរុយ៉ាបំភ្លេចរឿងនឹងចោលទៅពួកយើងមិនអាចគិតរឿងចឹងបានទេពូណែនាងរុយ៉ាពូនេះប្រហែលជារំខានពួកឯងហើយដូច្នេះឯងគួរតែនៅនិយាយជាមួយកូនពូទៅណាពូទៅសិនហើយអូយចាបានបើអញ្ចឹងពូដួងឯងប្រញាប់ទៅណាក៏ទៅឲ្យឆ្ងាយទៅហើយទៅឲ្យយូរណាពុកហើយនេះពុកទៅណាហ្នឹងគឺគាត់ទុកឱកាសឲ្យពួកយើងទាំងពីរនាក់នៅក្បែរគ្នាហ្នឹងណា
មីងអាខ្ញុំនឹងមីងខកគ្នាប្រហែលជិត20ឆ្នាំទៅហើយមីងបំភ្លេចរឿងនឹងចោលទៅខ្ញុំមិនអាចរៀបការរស់នៅជាមួយនឹងមីងបានទេកុំជឿតាមពុកខ្ញុំគាត់ចង់បានកូនប្រសាណាស់គាត់មិនខ្វល់ថាអ្នកណាអាយុប្រមាណឡើយឲ្យតែគាត់គិតថាអាចធ្វើកូនប្រសាគាត់បានគឺគាត់និយាយហើយអារឿងនឹងមីងដឹងហើយមិនចាំបាច់ខំប្រឹងបច្ចៈនោះទេធ្វើត្បិតតែមីងអាយុបងឯងរហូតដល់ជាង20ឆ្នាំក៏ពិតមែនប៉ុន្តែអាយុគ្រាន់តែជាតួលេខតែប៉ុណ្ណោះចាំបាច់ទៅខ្វាយខ្វល់ធ្វើអីបើឯងចង់ឲ្យមីងល្អចង់ឲ្យមីងស្អាតចង់ឲ្យមីងក្មេងណាសម័យនេះទំនើបណាស់មានផលិតផលល្អល្អជាច្រើនមីងនឹងទៅទិញបំពន់ថែរក្សាសម្រស់ឲ្យកាន់តែស្រស់ស្អាតឲ្យតែឯងព្រមរៀបការជាមួយមីងអ្វីក៏មីងសុខចិត្តធ្វើបានដែរអាយ៉ាឈប់និយាយជាមួយមីងហើយខ្ញុំចេញទៅសិនហើយមិនអាចនៅយូរបាននោះទេអេឈប់សិនឈប់សិនអើយទៅអស់រលីងនំបញ្ចុកឯងក៏លក់មិនដាច់សំបីតែមួយចានចាប់ណាស់ពីអ្នកអើកូននេះអូយបងរតនាអាយ៉ាហេតុអីក៏បានជួបគ្នានៅទីនេះទៅវិញគូប្រេងហើយគូប្រេងឲ្យច្បាស់កលែបតែម្ដងអើយជួបទៀតហើយអាយ៉ាហើយចុះខ្ញុំថ្ងៃនេះកាត់អីអញ្ចេះចុះទឹកកពើឡើងលើខ្លាហើយយ៉ាងម៉េចនឹងបងរតនាខ្ញុំមិនមែនកពើហើយក៏មិនមែនខ្លាដែរខ្ញុំនេះគឺអូនឆ្នុកណាអូនឆ្នុកបងស្រឡាញ់អូនឆ្នុកដែរទេណែណែមីឆ្នុកអាយើងមិនចូលចិត្តឯងទេឯងឆាប់ចេញទៅអ៊ុយមើលចុះហៅគេសិតតមីអីក៏អក្រក់ម៉េះផុសនេះអូណែឲ្យខ្ញុំសុំទោសខ្ញុំមិនហៅមីក៏បានដែរមកពីខ្ញុំភ័យខ្លាំងពេកហ្នឹងណាអ៊ុយមិនអីទេបងទោះបីជាបងហៅអូនអាក្រក់ដាច់សាច់យ៉ាងណាក៏ដោយក៏អូននេះនៅតែស្រឡាញ់បងដូចគ្នាងប់ហើយងប់ហើយមីឆ្នុកនេះឯងអូវលីបំរុងទៅណាហ្នឹងសង្ស័យតែជំពាក់ប្រាក់គេច្រើនហើយរត់ចោលស្រុកទេមុខនេះនោះឆើយើងនឹងរត់ចោលស្រុកមែនទេណែមីពីរនាក់យើងសូមប្រាប់ឯងឲ្យហើយទៅណាដីនឹងផ្ទះយើងគឺលក់ដាច់ហើយពេលនេះយើងសល់ប្រាក់ច្រើនណាយើងនឹងហោះទៅប្រទេសកូរ៉េហើយណាអឺទៅណាក៏ទៅហោះកាន់តែឆ្ងាយកាន់តែល្អមិនបាច់ត្រឡប់មកវិញគឺរត់តែពិសេសទៀតហើយណែបងរតនាអាហេតុអីក៏បងឯងនិយាយបែបនេះមិននឹកអូនទេអីឲ្យគេនឹកឯងនឹកយ៉ាងម៉េចទៅមុខឯងនេះមើលកាន់តែយូរគឺគេកាន់តែដេកមិនលក់អាចនឹងយល់សពអាក្រក់កថាបានដែរបានហើយឈប់សម្ដែងទៅមីឆ្នុកមុខឯងហ្នឹងឯងទៅប្រទេសកូរ៉េនេះឯងគ្រាន់តែអូសវេលីសំញាញ់ពួកយើងតើអើយបើសិនជាអាចណាកុំឲ្យខាត់ពេលវេលាយកពេលហ្នឹងទៅដេកទៅពូនទៅក្រែងលោយល់សពចាក់ឆ្នោតត្រូវបានប្រាក់ចាយមិនជឿមែនទេបានយើងនឹងទៅលើនេះតែម្ដងទៅឲ្យអ្នកទាំងអស់គ្នាមើលអូវាទៅមែនតើចរិយាអូមែនហើយចន្ទ្រាតិចវាទៅកូរ៉េមែនដឹងចរិយាចន្ទ្រាគេទៅណាក៏ទៅកុំតែខ្វល់អីខ្ញុំមិនចង់ជួបនោះទេបងរតនាឯងនេះណាបើឃើញមីឆ្នុកនៅតាណាកិច្ចឲ្យបាន2 3គីឡូទៅកុំនៅក្បែរវាពេកប្រយ័ត្នតែវាអូសកលាយកទៅដប់បាត់ទៅមីឆ្នុកនឹងណាវាឃើញបងរតនាឯងវាស្រឡាញ់ឡើងស្ទើរលេបទៅហើយដូច្នេះហើយលោកបងឯងគួរតែប្រយ័ត្នប្រយែងខ្លួនឲ្យបានខ្ពស់ទៅខ្ញុំគ្រាន់តែប្រាប់យកបងតែប៉ុណ្ណោះ6ខែក្រោយមកកូនប្រុសកូនប្រុសកូនឯងមើលណែពួកនំអ្នកណាមកនេះអូមីងសុលតើហើយចុះយ៉ាងម៉េចទៅពុកអោឯងពេញចិត្តគាត់ដែរទេបើពេញចិត្តពុករៀបចំការឲ្យថាម៉េចនឹងពុករំភើបមែនទេទើបបានជាភ្នាក់ផ្អើលស្រ័យឡើងភ្លាត់សម្លេងបែបនេះបងរតនា
អូមីងកុំហៅខ្ញុំថាបងអីអាយុខុសគ្នាច្រើនណាស់មីងអាចធ្វើជាម៉ែខ្ញុំបានណាមីងអាយុច្រើនតែមីងមានប្រាក់ឯនេះបានមីងយកចិត្តទុកដាក់ចាប់អារម្មណ៍ចាត់ទុកថាជាសំណាងធំហើយមែនហើយកូនមិនអីនោះទេឲ្យតែរៀបការរស់នៅជាមួយគ្នាទៅប្រកបជាមានសុភមង្គលហើយមែនទេខុសយីពូអាពូអីហៅខ្ញុំដាច់សាច់ពេកហើយហៅខ្ញុំឲ្យពិរុភាសាបន្តិចទៅបានដែរទេមីងអាយ៉ាងណាក៏ដោយពួកយើងមិនអាចនោះទេពុកបំភ្លេចរឿងនឹងចោលទៅខ្ញុំទៅសិនហើយខ្ញុំឈប់ធ្វើការងារទាំងអស់នេះហើយអូបងបងរតនអន្តានៅតែសង្ហាដដែលអេអ្នកនាងហើយចុះហេតុអីកូនអ្នកនាងស្គាល់ខ្ញុំអញ្ចឹងអូគឺបងល្បីឈ្មោះដូច្នេះហើយខ្ញុំស្គាល់តាមរយៈមិត្តភ័ក្ដិរបស់ខ្ញុំនឹងណាអូការពិតអញ្ចឹងទេអីល្បីឈ្មោះអីទៅនៅក្នុងភូមិនេះគឺស្គាល់គ្នាទាំងអស់គ្នានឹងឯងអ្នកណាក៏ស្គាល់ខ្ញុំក៏ស្គាល់គ្រប់គ្នានឹងហើយចុះនេះអ្នកនាងមកពីណាដែរទៅមានទាំងវេលីអីហ្នឹងអូខ្ញុំហ៎អូខ្ញុំគឺជាអ្នកភ្នំពេញតើបតែមករស់នៅស្រុកស្រែនេះនឹងណាបងអូហូអ្នកភ្នំពេញពិតជាស្រស់ស្អាតខ្លាំងណាស់ហើយចុះហេតុអីបានជាមករស់នៅស្រុកស្រែនេះទៅវិញអូគឺដោយសារតែពុកម៉ែខ្ញុំគាត់ទិញដីនិងផ្ទះនៅទីនេះតើបបានជាខ្ញុំចង់មកស្នាក់នៅមួយរយៈដើម្បីស្រូបយកខ្យល់អាកាសបរិសុទ្ធនឹងណាបងបងដឹងហើយថានៅភ្នំពេញគឺវាអាប់អួរណាស់សម្បូរទៅដោយផ្សែងពុលដូច្នេះហើយធ្វើឲ្យខ្ញុំងាយឈឺបានជាខ្ញុំគិតថាចង់មកស្នាក់នៅឯស្រុកស្រែឲ្យខ្ញុំនេះមានសុខភាពល្អអារម្មណ៍ស្រស់ស្រាយត្រូវហើយអ្នកនាងនៅទីនេះគឺខ្យល់អាកាសបរិសុទ្ធហើយស្រស់ស្រាយខ្លាំងណាស់អូមែនហើយភ្លេចសួរឲ្យឈឹងទៅតើអ្នកនាងមានឈ្មោះអីដែរខ្ញុំម៉ែខ្ញុំឈ្មោះឆ្នុកអូខ្ញុំឈ្មោះមេអំបៅមេអំបៅអូពីរស់ខ្លាំងណាស់បើអញ្ចឹងខ្ញុំហៅថាអ្នកនាងមេអំបៅហើយណាចាបានបងហៅយ៉ាងម៉េចក៏ហៅចុះអាយ៉ាមើលទៅគូប្រេងខ្ញុំមកដល់ហើយពុកពេលនេះពុករកឃើញកូនប្រសាហើយបើអញ្ចឹងខ្ញុំសូមលាបងទៅផ្ទះសិនហើយសង្ឃឹមថាឱកាសក្រោយពួកយើងនឹងបានជួបគ្នាហើយនិយាយគ្នាបន្តទៀតចុះបានអ្នកនាងមេអំបៅថ្ងៃក្រោយជួបគ្នាទៀតអើយចន្ទ្រាយើងពិតជាពិបាកចិត្តខ្លាំងណាស់មុខរបស់យើងឡើងមុនមិនបាត់សោះមុខយើងក៏មិនខុសពីឯងប្រមាណដែរឡើងមុនមិនបាត់សោះហើយក៏សល់ស្នាមច្រើនទៀតផងសម្រាប់ពួកយើងកាន់តែយ៉ាប់ទៅស្របពេលដែលអាយុយើងកាន់តែច្រើនទៀតចប់ហើយចន្ទ្រាចន្ទ្រាតើពួកយើងគិតធ្វើយ៉ាងណាទៅលៀបអីក៏មិនបាត់លៀបអីក៏មិនបាត់គ្នាក៏ទល់តម្រេះដែរចរិយាអើយមិនដឹងថាគួរប្រើផលិតផលម៉ាកអីទេដើម្បីឲ្យឆាប់បាត់មុនហើយនឹងបាត់ស្នាមទាំងអស់នេះមនុស្សស្រីសំខាន់បំផុតគឺមុខនឹងហើយតែឥឡូវនេះមុខយើងជួបបញ្ហាហើយមិនតែប៉ុណ្ណោះជួបបញ្ហាដូចគ្នាស្របពេលតែមួយជាមួយគ្នាទៀតហេតុអីក៏ពួកយើងសោយបែបនេះអញ្ចឹងគ្នានេះណារាល់ថ្ងៃមិនសូវហ៊ានដើរហើរចេញទៅក្រៅនោះទេគឺខ្លាចណាស់ព្រោះតែមុខគ្នាអាក្រក់សំងំនៅតែផ្ទះហើយនឹងមកផ្ទះឯងតែប៉ុណ្ណោះបើគ្នាវិញចង់ទៅណាមកណាទិញរបស់របរអ្វីមួយគឺគ្នាខ្លុំរមុកឡើងចិត្តឆឹងដូចជាចោលអញ្ចឹងរហូតដល់ដើរកាត់ផ្ទះអ្នកខ្លះមានឆ្កែក៏ឆ្កែវារោដេញខំទៀតផងឯងដឹងដែរទេហើយជីវិតរបស់ពួកយើងទាំងពីរអ្នកពិតជាវេទនាខ្លាំងណាអេចន្ទ្រាចរិយាពួកឯងទាំងពីរអ្នកសុខសប្បាយជាទេអេ
នេះនេះអ្នកណាគេនឹងហេតុអីក៏ស្គាល់ឈ្មោះរបស់ពួកខ្ញុំច្បាស់ខ្លាំងម្ល៉េះត្រូវហើយពួកយើងដូចជាមិនដែលជួបមុខគ្នាទេនេះនេះនាងច្រឡំមនុស្សហើយទៅដឹងនេះពីនេះឯងពិតជាមើលយើងមិនស្គាល់ចាំមិនបានពិតមែនមែនទេអូយខ្ញុំមិនដែលមានមិត្តភ័ក្តិឯណាស្អាតម្លឹងម្លឹងទេមែនទេចារ្យាត្រូវហើយមិនខុសទេចន្ទ្រាមុខមិត្តសម្លាញ់របស់យើងណាគឺគ្មានមុខស្អាតបែបនឹងទេមានតែខ្ទើយហើយនឹងមុខដូចប្រេតអើបើអញ្ចឹងយើងប្រាប់ឯងទៅចុះយើងគឺមីឆ្នុកណាចាំបានហើយនៅថាម៉េចមីឆ្នុកមែនទេអេមិនអាចទៅរួចទេមីឆ្នុកនោះមុខអាក្រក់មុខវាមិនមែនស្អាតអញ្ចឹងឡើយត្រូវហើយមីឆ្នុកមុខអាក្រក់ដូចអ្នកតាឆ្លាក់ខុសស្បែកក៏ក្រើមក៏ខ្មៅហើយមិននឹងអាចคล้ายទៅជាស្រីស្អាតបែបនេះពួកយើងមិនជឿឡើយអើពីមុនពិតជាអាក្រក់មកដោយអ្នកតាឆ្លាក់ខុសក៏ពិតមែនតែក្រោយពីទទួលបានការវះកាត់ជាង30ដងមកយើងក៏คล้ายទៅជាស្រីស្អាតណែចរិយាឯងគិតថាមីឆ្នុកមែនឬក៏អត់ទៅអើបើវាស្គាល់យើងច្បាស់ដូចថ្ងៃហើយមានអ្នកណាទៀតក្រៅពីមីឆ្នុកនោះអើយបើមីឆ្នុកមែនចាប់ហើយចាប់ហើយវាជាខ្ទើយមុខអាក្រក់ជាងយើងឡើងមកយោចឥឡូវនេះវាបែរជាខ្លាយទៅជាទេពអប្សរចំណែកឯពួកយើងវិញមុខអាក្រក់ឡើងមុនពេញមកពិតមែនហើយហេតុអីក៏នឹងឯងខ្លាយទៅជាស្រីស្អាតចឹងហើយមីឆ្នុកពួកឯងចាប់ពីថ្ងៃនេះតទៅកុំហៅយើងមីឆ្នុកទៀតព្រោះថាយើងនេះណាបានផ្លាស់ប្ដូរមុខមាត់ក៏ផ្លាស់ប្ដូរឈ្មោះដូចគ្នាហើយចុះឯងដាក់ឈ្មោះអ្វីទៅយើងឈ្មោះមេអំបៅដូច្នេះហើយចាប់ពីថ្ងៃនេះតទៅពួកឯងត្រូវតែហៅយើងថាមេអំបៅយើងមិនចង់ឮឈ្មោះមីឆ្នុកទៀតនោះទេអឺបានអ្វីដែលឯងមិនចូលចិត្តយើងមិនហៅទេយើងហៅឯងមេអំបៅទៅចុះពុកថ្ងៃនេះខ្ញុំមានដំណឹងល្អប្រាប់ពុកណាពុកដំណឹងល្អអីទៅកូនឯងឆាប់និយាយមកគឺថាខ្ញុំមានស្នេហាហើយអូមែនទេកូនហើយជាអ្នកណាទៅគឺពុកមិនស្គាល់នោះទេនាងមកពីភ្នំពេញនាងមានឈ្មោះថាមេអំបៅអ៊ីឈ្មោះអីក៏ចម្លែកម្លេះវ៉ៃអើមកពីភ្នំពេញក៏បានដែរហើយពេលនេះគេនៅឯណាពុកចូលស្ដីដណ្ដឹងភ្លាមគឺគេនៅក្នុងភូមិយើងនឹងឯណាពុកគេមិននៅឯណាឆ្ងាយនោះទេដូច្នេះពុកចូលស្ដីដណ្ដឹងគេទៅត្រូវហើយកូនបើឯងពេញចិត្តទៅហើយពុកប្រកាសជាពេញចិត្តដែរហើយពុកអានាងស្អាតខ្លាំងណាស់ព្រៀបដូចជាទេពអប្សរអញ្ចឹងតាំងពីកើតមកខ្ញុំមិនដែលឃើញស្រីណាស្អាតបែបនេះនោះទេអូស្អាតពេកក្រៃលោតាគេមិនយកឯងទៅដឹងកូនអត់ទេពុកនាងណាដូចជាចាប់អារម្មណ៍នឹងខ្ញុំដែរព្រោះថាឃើញនិយាយជាមួយខ្ញុំយូរខ្លាំងណាស់អូបើអញ្ចឹងថ្ងៃស្អែកនេះពុកនឹងចូលស្រីដណ្ដឹងឲ្យឯងបាទអរគុណខ្លាំងណាស់លោកពុកបីខែក្រោយមកកូនប្រុសកូនស្រីថ្ងៃនេះណាគឺជាថ្ងៃមង្គលរបស់ពួកឯងពិធីរៀបការបានចប់សព្វគ្រប់ទៅដោយរលូនហើយហើយយប់នេះក៏ជាពេលដែលពួកឯងត្រូវផ្សំដំណេកដែរចាប់ពីពេលនេះតទៅពួកឯងរស់នៅជាមួយគ្នាហើយដូច្នេះមានបញ្ហាអីត្រូវតែចេះនិយាយប្រាប់គ្នាណាបើប្តីខ្លាំងប្រពន្ធខ្សោយបន្តិចទៅបើប្រពន្ធខ្លាំងប្តីខ្សោយបន្តិចទៅកុំខ្លាំងរៀងខ្លួនណាកូនកូនបាទលោកពុកកូននឹងស្ដាប់តាមបណ្ដាំរបស់លោកពុកជានិច្ចចាលោកពុករឿងនឹងសូមលោកពុកកំភៃអីកូននឹងធ្វើជាកូនប្រសាល្អជាភរិយាល្អលោកពុកច្បាស់ជាមានមោទនភាពចំពោះកូនប្រសាម្នាក់នេះជាក់ជាមិនខានកូនស្រីអារាល់ថ្ងៃនេះពុកពិតជាមានមោទនភាពមែនទៅណាមកណាមានតែអ្នកសរសើរព្រោះថាបានកូនប្រសាស្អាតនឹងណា
ពុកអាកុំនិយាយច្រើនពេកដល់ម៉ោងខ្ញុំសំដំណេកហើយកូនប្រុសអាឯងកុំបញ្ញាប់ពេកពុកចង់និយាយបន្តិចបន្តួចទៀតបានហើយពុកយើងនៅផ្ទះជុំគ្នាតើចាំថ្ងៃស្អែកចាំនិយាយគ្នាតទៀតទៅណាពុកណាឥឡូវដល់ម៉ោងខ្ញុំសំដំណេកហើយយីបងអីបងបងឯងមិនគួរណាទឿនពុកបែបនេះនោះទេពុកគាត់មានរឿងជាច្រើនត្រូវផ្ដាំផ្ញើនិងណែនាំពួកយើងព្រោះថាពួកយើងគឺជាគូស្វាមីភរិយាថ្មីថ្មោងផងត្រូវហើយកូនប្រុសមានរឿងជាច្រើនដែលឯងមិនទាន់យល់ដូច្នេះពុកត្រូវនិយាយប្រាប់ឯងខ្លះខ្លះនឹងណាអត់ទេពុកពុកនិយាយមួយថ្ងៃបន្តិចទៅថ្ងៃនេះបើពុកនិយាយទាំងអស់ចុះថ្ងៃស្អែកពុកបានអីនិយាយទៀតទុកស្អែកខ្លះទៅពុកខ្ញុំបញ្ញាប់ខ្លាំងណាស់អឺអឺអឺឯងនេះពុតជាដូចពុកកាលពីក្មេងមែនអើយឯងអាកុំសូវលឺសំឡេងខ្លាំងពេកពុកវិចាស់ទៅហើយណាមួយពោះម៉ាយយូផងពិបាកស្ដាប់ខ្លាំងណាស់វើយមើលពុកមានប្រសាសន៍ចុះឆាប់ចូលទៅសម្រានហើយបិទទ្វារជិតទៅបើអញ្ចឹងកូនសូមចូលទៅក្នុងបន្ទប់ហើយណាលោកពុកអឺទៅចុះកូនបងអូនទៅផ្លាស់សម្លៀកបំពាក់មួយផ្លែសិនបងចូលគេងមុនទៅអាយ៉ាអូនណាអូនឯងផ្លាស់សម្លៀកបំពាក់ធ្វើអីទៅសម្លៀកពាក់ប៉ុណ្ណឹងគឺស្អាតហើយអេតើអ្នកណាគេអាចគេងក្នុងសម្លៀកបំពាក់នេះបានទៅគឺគេត្រូវមានឈុតគេងណាអាយ៉ាអូនពាក់ឈុតគេងទៀតមែនទេហើយប្រកាសជាសិចស៊ីណាស់ហើយមើលទៅមិនដឹងជាស្អីទេបងឯងនេះអូនខ្លាចទៅជាប្រពន្ធបងឯងហើយបងឯងកុំនិយាយធ្វើមើលតែពួកយើងជាអ្នកដតីបានទេបើអញ្ចឹងអូនឯងឆាប់ទៅផ្លាស់សម្លៀកបំពាក់ឲ្យហើយទៅអុយពេលឃើញកូនកាបែបនេះនឹកឃើញដល់អតីតកាលជាមួយម៉ែវាកាលនោះខ្ញុំដូចជាកូនចឹងគឺថាណែពុះកញ្ជ្រោលពុះកញ្ជ្រោលដល់ហើយឥឡូវចាស់ទៅហើយគ្មានស្អីនោះទេគឺគិតតែពីធរអាតែប៉ុណ្ណោះហាអត់ទេអត់ទេជួយខ្ញុំផងពុកពុកជួយខ្ញុំផងទៅណាទៅណាបងហើយយ៉ាមកក្បែរក្បែរអូនមកបងឯងស្រែកធ្វើអីខ្មាស់គេអុយយ៉ាហេតុអីក៏ពួកវាស្រែកខ្លាំងយ៉ាងនេះអញដេកមិននឹងលក់ទៅលោកអើយលោកពុកអើយពុករឿងធំហើយរឿងធំហើយមិនមែនទេខុសអស់ហើយពុកខុសអស់ហើយអូយអាកូនប្រុសអើយមកពីឯងបិទភ្លើងហ្នឹងណាកុំរត់កុំស្រែកប្រយ័ត្នអូនត្រមិនបានអូនប្រាហឹងសាឥឡូវហើយជួយផងពុកអើយជួយផងជួយខ្ញុំផងពុកឯងឆាប់ចេញទៅបើឯងចូលមកទៀតយើងវាយហើយណាអ៊ីហេតុអីក៏ដោះថ្នាក់វាយគ្នាមិនបានទេចូលទៅមើលសិនអុយបងអាហេតុអីក៏បងវាយមុខអូនចឹងឥឡូវមុខអូនមកដូចជាសភាពដើមវិញហើយហើយច្បាច់កោអូនទៀតខូចសលេងអូនអស់ហើយពុកអាពុកមើលចុះនេះគឺមីឆ្នុកតាអ៊ីមីឆ្នុកនេះមីឆ្នុកតាហើយច្បាច់កូនប្រសាអញទៅណាពុកអាខ្ញុំនឹងហើយគឺជាកូនប្រសារបស់ពុកនឹងណាកូនប្រុសអាហេតុអីក៏ទៅជាយ៉ាងនេះទៅវិញពុកអាគឺដោយសារតែនាងមិនមែនជាមនុស្សស្រីខ្ញុំខឹងក៏វាយប្រមាណដៃហើយក៏វាមកជាសភាពដើមអញ្ចឹងទៅគឺខូចទម្រង់មុខអស់ហើយហើយមកចេញជាមុខអាឆ្នុកវិញហើយឥឡូវសំបីតែសំលេងវាហ្នឹងណាក៏ប្រែមកជាសំលេងដើមដែរដោយសារតែខ្ញុំចាប់ច្បាច់ក៏បាញ់មិញហ្នឹងណាបងសំឡាញ់ណាអូនណាខំលក់ដីលក់ផ្ទះទៅកែសម្ផស្សនៅកូរ៉េហើយឥឡូវនេះបងវាយមុខអូនខូចអស់ហើយមកសភាពដើមអញ្ចឹងបងត្រូវតែទទួលខុសត្រូវណាពុកអើយពុកខ្ញុំខុសហើយខុសអស់ហើយពុកតើខ្ញុំធ្វើយ៉ាងណាទៅពុក
អូយអញអើយអញប៉ះកូនប្រសាខ្ទួយអូយពុកមិនដឹងនោះទេឯងដោះស្រាយខ្លួនឯងទៅពុកទៅដេកវិញហើយអត់ទេពុកកុំទៅណាពុកណាកុំទៅឲ្យសោះ